នៅពេលដែលយើងចង់ខ្លាចជាម្ដាយគេនឹងយើងត្រៀមខ្លួនហើយឬនៅពេលដែលយើងមានកូនទី1យើងត្រូវមានអីគេហេតុរញ្ញវត្ថុគ្រួសាររឹងមាំទី2ចំណងដោយប្រពន្ធគ្រួសាររឹងមាំទី3ទៀតសោតយើងខ្លួនឯងមានសុខភាពរឹងមាំហើយដែលសំខាន់ទី4នៅទៀតសោតនៅពេលដែលកូនកត់មកនោះយើងមានគេហៅថាផែនការជីវិតសម្រាប់កូននៅពេលដែលគាត់ក្រោមអាយុ5ឆ្នាំនោះបែបណាបុណ្យរបស់មនុស្សម្នាក់ៗផ្សេងគ្នាទោះបីកើតចេញពីផ្ទៃមេត្តាតែមួយក៏ពិតមែនរួមផ្ទៃមេត្តារបស់យើងក៏ពិតមែនប៉ុន្តែឧបនិស្ស័យអត្តចរិតផលបុណ្យដែលយើងបានសាងរៀងៗខ្លួននោះផ្សេងគ្នាសួស្តីអ្នកនរអគ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតដែលយើងនឹងនិយាយអំពីប្រធានបទដ៏សំខាន់មួយពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមបីបាច់ថែរក្សាកូនដោយបែបវិជ្ជមានប្រៀបធៀបគ្នាជាមួយនឹងការចិញ្ចឹមបីបាច់កូនដោយប្រើហិង្សាក្នុងនាមជាឪពុកម្ដាយជាអាណាព្យាបាលខ្ញុំគិតថានរណាក៏ដោយក៏ស្រឡាញ់កូនដែរប៉ុន្តែវិធីសាស្ត្រនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនមានតាមរបៀបផ្សេងគ្នាអាស្រ័យទៅលើបទដ្ឋានក្រុមគ្រួសារបរិបទសង្គមនិងចំណេះដឹងតែថ្ងៃនេះយើងមាននៅវាគ្មិនដ៏ពិសេសចំនួន2រូបដែលយើងពិតជាមានកិត្តិយសមែនទែននៅក្នុងការជួបជាមួយនឹងពួកគាត់ដែលវាគ្មិនទី1គឺលោកស្រី Kevin ដែលជាពាណិជ្ជករនិងជាមាតាមួយរូបហើយវាគ្មិនទី2របស់យើងព្រះអង្គមានព្រះនាមថាសម្ដេចព្រះត្រៃរតនាវង្សាចារ្យទូចសាទោដែលជាព្រះមេគុណនៃគណៈធម្មយុត្តរាជធានីភ្នំពេញជំរាបសួររដ្ឋសម្រាប់ខ្ញុំគុំដីគុណជំរាបសួរបងបាទជំរាបសួរសុខសប្បាយបងបាទអរគុណមែនទែនដែលទាំងព្រះអង្គទាំង Kevin បានចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅថ្ងៃនេះហើយអ្វីដែលយើងចង់បាននៅថ្ងៃនេះផងដែរខ្ញុំគិតថាឪពុកម្ដាយនិងអាណាព្យាបាលជាច្រើនគាត់ចង់បាននៅបទពិសោធន៍នៅចំណេះដឹងទាំងផ្លូវលោកទាំងផ្លូវធម៌ពីព្រោះយើងទាំងអស់គ្នានៅក្នុងនាមជាអាណាព្យាបាលឬក៏អនាគតដែលជាអាណាព្យាបាលសិតតែចង់ធ្វើជាមនុស្សល្អសម្រាប់កូនរបស់យើងជាងជាកិច្ចចាប់ផ្ដើមខ្ញុំសូមសួរសំណួរផ្ទាល់តែម្ដងដោយសារតែ Kevin មានកូន2នាក់ចង់ដឹង moment អារម្មណ៍នៅពេលដែលដឹងខ្លួនឯងតែជាម្ដាយគេតើអ្វីទៅដែលធ្វើឲ្យយើងរីករាយជាទីបំផុតហ្នឹងទី1តែទី2ធម្មតាមនុស្សយើង always will become the first time mom នឹងហើយជានឹងមានលើកទី1នៅក្នុងនាមជាម្ដាយគេតើបានបំពេញកាតព្វកិច្ចឬគួរត្រៀមខ្លួនបែបណាខ្លះដើម្បីធ្វើជាម្ដាយដ៏ស័ក្តិសមមួយរូបចាអរគុណបងសម្រាប់សំណួរអញ្ចឹងសម្រាប់ខ្ញុំចង់ចែករំលែកជាការបកស្រាយនិងជាការចែករំលែកពីពិសោធន៍ជីវិតរបស់យើងផ្ទាល់ក្នុងនាមយើងជាម្ដាយនៃកូន2នាក់ហើយកូនខ្ញុំស្រីទាំងអស់ចាអញ្ចឹងការពីពេលដែលខ្ញុំចាប់ផ្ដើមរៀបពីពីរហូតមកដល់ឥឡូវហ្នឹងនៅពេលនោះដែលខ្ញុំតំងន់កូនទី1អារម្មណ៍ហ្នឹងដឹងតែខ្លួនឯងតំងន់មានកូនហ្នឹងគឺរំភើបរកអីថ្លែងមិនបានណាហើយនៅពេលដែលយើងសម្រាលគាត់មកទៀតសោតអាសេចក្តីស្រឡាញ់ដែលយើង3កូនយើងនៅដៃហ្នឹងបងlikeថាយើងធ្លាប់តែមានសេចក្តីស្រឡាញ់រវាងគ្រួសាររវាងប្តីប្រពន្ធតែសេចក្តីស្រឡាញ់រវាងយើងហើយកូនហ្នឹងគឺវា different វាខុសប្លែកពីសេចក្តីស្រឡាញ់រវាងយើងហើយគ្រួសារយើងដូចធំធេងរកអីថ្លែងមិនបានណាហើយនៅពេលដែលយើងមានកូនហើយយើង3នឹងដៃអ្វីដែលខ្ញុំសន្យានឹងខ្លួនឯងមុនគេគឺត្រូវតែចិញ្ចឹមកូនឲ្យបានល្អបំផុតទាំងការអប់រំផ្លូវកាយផ្លូវចិត្តនិងការផ្ដល់ឲ្យកូននៅអ្វីដែលយើងផ្ដល់ឲ្យគាត់បានហើយអាហ្នឹងគឺជាមិនមែនជាពាក្យសម្បត្តិទេប៉ុន្តែក៏មិនមែនជាពាក្យសន្យាប៉ុន្តែវាជាស្អីដែលថាយើង commitment នៅក្នុងជីវិតរបស់យើងចាប់តាំងពីយើងខ្លាចជាម្ដាយឪពុកគេចាដល់សប្តាហ៍នេះខ្ញុំមានអូន2នាក់អីហើយកូនបងអាយុ5ចូល6ឆ្នាំគាត់រៀននៅបតីហើយចាហើយកូនពៅត្រឹមតែជា1ខួបទេចាបាទពេលដែល special អញ្ចឹងអារម្មណ៍អញ្ចឹងខ្ញុំចង់ដឹងដែរថាពីព្រោះដោយសារខ្ញុំមិនជាមនុស្សស្រីមិនយល់អារម្មណ៍ហ្នឹងទេតើមនុស្សស្រីគ្រប់រូបតែងតែមានអារម្មណ៍ហ្នឹងទេហើយតើគាត់អាចវិវត្តខ្លួនទៅជាមនុស្សស្រីម្នាក់ដែលមិនធ្លាប់មានកូនមកមានកូនហ្នឹងមានអារម្មណ៍បែបនោះដោយរបៀបណាតែតាមពិតទៅភាពជាម្ដាយគេយើងអាចញែកអញ្ចេះដែរបងថាតើគាត់មានកូនដោយការចង់បានត្រៀមមុនឬក៏មានកូនដោយភាពចៃដន្យព្រោះបើកាលណាគាត់ជាម្ដាយដែលគាត់មានភាពត្រៀមទុកមុនអញ្ចឹងគាត់
អាចបង្ហាត់បង្រៀនខ្លួនឯងដឹងថាពេលដែលគាត់ខ្លាចជាម្ដាយគេគាត់ត្រូវត្រៀមអីខ្លះបានន័យថារៀនធ្វើជាម្ដាយគេហើយខ្ញុំសង្កេតឃើញភាគច្រើនដែរនៅក្នុងសង្គមយើងបច្ចុប្បន្នជាទូទៅនារីដែលនៅពេលដែលគាត់រៀបអាពាហ៍ពិពាហ៍ហើយគាត់តែងតែចង់ខ្លាចជាម្ដាយគេប៉ុន្តែខ្ញុំចង់ផ្ដល់យោបល់ថាតើនៅពេលដែលយើងចង់ខ្លាចជាម្ដាយគេនឹងយើងត្រៀមខ្លួនហើយឬនៅការត្រៀមខ្លួនដែលខ្ញុំសំដៅលើនេះគឺតាំងតែអំពីភារកិច្ចជាម្ដាយភារកិច្ចនៃការពោពោះចាទូនទីជាម្ដាយហើយនឹងការចិញ្ចឹមបីបាច់ថែរក្សាកូនពោះយើងស្រឡាញ់គ្នាយើងស្រឡាញ់ពាក្យថាស្រឡាញ់ស្រួលតែនៅពេលដែលយើងទទួលរាប់រងពាក្យថាសេចក្តីស្រឡាញ់ដែលយើងបានបង្កើតមកហ្នឹងតើយើង ready ប៉ុណ្ណាយើងត្រៀមខ្លួនប៉ុណ្ណាបាទអរគុណមែនទែននិយាយអំពីមេរៀននៃភាពជាម្ដាយឬជាអាណាព្យាបាលខ្ញុំគិតថាមិនបុគ្គលដែលអាចផ្ដល់នៅអាវ៉ាតក៏ដូចជាចំណេះដឹងដល់ពួកយើងគឺព្រះអង្គដោយសារតែព្រះអង្គខ្ញុំមិញនឹងមាននិស្ស័យនៅក្នុងការបានជជែកជាមួយនឹងព្រះអង្គមុននឹងចាប់ផ្ដើមកម្មវិធីរបស់យើងព្រះអង្គបានចូលព្រះវស្សាហ្នឹងរយៈពេល26ព្រះវស្សាហើយអញ្ចឹងខ្ញុំគិតថាពុទ្ធបរិស័ទចំណោះជើងវត្តរាប់រយរាប់ពាន់រាប់ម៉ឺននាក់ដែលតែងតែមកវត្តអារាមដែលមកសុំពរជ័យក៏ដូចជាសុំការប្រឹក្សាយោបល់ផ្សេងមុននឹងតាក់ទងជាមួយនឹងសំណួរសំខាន់ចង់ដឹងពីព្រះអង្គវិញថាតើជាប្រចាំថ្ងៃពុទ្ធបរិស័ទដែលអញ្ជើញទៅវត្តហ្នឹងតែងតែត្អូញត្អែរយ៉ាងម៉េចខ្លះដែរព្រះអង្គតាក់ទងជាមួយនឹងថាចង់ទៅជាម្ដាយឪពុកល្អពិបាកចិញ្ចឹមកូនរបៀបណាដែរអរគុណច្រើនសូមក្រាបថ្វាយបង្គំពោះសម្ដេចព្រះជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គទីសក្ការៈសូមចម្រើនពរសម្ដេចទ្រង់ដំលោកជំទាវលោកស្រីមហាពុទ្ធបរិស័ទទូទៅទាំងអស់ដែលកំពុងតាមដានកម្មវិធីនេះផ្ទាល់ក៏ដូចជាសូមចម្រើនពរពិធីករនិងលោកស្រីវាគ្មិនពលនៅក្នុងខាងងារទាំងអស់តកតងនឹងការរស់នៅបច្ចុប្បន្នការទំនាក់ទំនងគ្នាគឺជារឿងសំខាន់ហើយចាំបាច់បំផុតទោះបីក្នុងភេទជាប្រសង់ក្តីក្នុងភេទជាកុហកក្តីគឺសុទ្ធតែមានទំនាក់ទំនងនៅក្នុងសង្គមពីព្រោះយើងទាំងអស់គ្នាគឺសុទ្ធតែជាកោសិកាសង្គមទាំងអស់ប៉ុន្តែជាចំណុចសំខាន់ផ្នែកនីមួយហើយបញ្ហាសម្រាប់មនុស្សទូទៅទាំងអស់ហ្នឹងមិនមែនតែមានបញ្ហាបាសកបាសិកាយើងនិយាយអត់ទៅគឺសំបីតែប្រសង់ក៏មានបញ្ហាក្នុងជីវិតដែរក៏សុទ្ធតែមានបញ្ហាទាំងអស់ដូច្នេះតកតងទៅនឹងអ្វីដែលបងចង់ដឹងនោះគឺតើអាត្មានឹងបានទទួលពីពាក្យលំបាកឬក៏នឿយហត់ឬក៏ពាក្យយើងនិយាយថាសត្វសាមញ្ញថាត្អូញត្អែពីពុទ្ធបរិស័ទក្នុងការចិញ្ចឹមកូនហ្នឹងបែបណាឬក៏ចង់ឲ្យកូនហ្នឹងមានភាពល្អប្រសើរយ៉ាងណាពីព្រោះតាមស្ដាប់ប្រសាសន៍លោកស្រីខាងដើមថាមេត្តាបិតាគ្រប់រូបទាំងអស់គឺសុទ្ធតែប្រាថ្នាចង់ឲ្យកូនហ្នឹងបានល្អនេះជាសេចក្តីប្រាថ្នាពេលដែលដឹងថាខ្លួនឯងខ្លាចជាមេត្តារបស់គេអញ្ចឹងអ្វីដែលជាសេចក្តីប្រាថ្នាចង់បានវាអត់ដូចបំណងទេនៅក្នុងធម៌លោកសេចក្តីចំណងចង់បានរបស់យើងគ្រប់គ្នាគឺសុទ្ធតែចង់បានណារៀងខ្លួនទាំងអស់ប៉ុន្តែទាំងអស់ហ្នឹងគឺអត់បានដូចប្រាថ្នារបស់យើងទេព្រោះអញ្ចឹងតកតទៅនឹងការចិញ្ចឹមកូនអាត្មាភាពជារៀងរាល់សប្តាហ៍ក៏តែងតែផ្សព្វផ្សាយតកតទៅនឹងពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធតកតទៅនឹងការអប់រំកូនអីហូរហែហ្នឹងគឺច្រើនហើយគាត់ក៏តបមកវិញទាំងភាពមួយដែលថាបរាជ័យអស់សង្ឃឹមនៅក្នុងជីវិតទី1ពេលខ្លះគាត់អប់រំកូនទៅគាត់ប្រាប់ហ្នឹងដូចគុណហើយកូនខ្ញុំកណាហ្នឹងប្រឹងអប់រំទូមានព្រៀងបដៅសពបែបយ៉ាងចង់បានម៉ូតូចង់បានសម្ភារៈអីសពបែបយ៉ាងខ្ញុំកណាឲ្យអស់ប៉ុន្តែចុងក្រោយអត់បានលទ្ធផលអីបានត្រឹមតែធ្វើឲ្យឪពុកម្ដាយខ្ញុំកណាជាឪពុកម្ដាយហ្នឹងគឺពិបាកចិត្តខាតបង់ទ្រព្យសម្បត្តិធនធានសពបែបយ៉ាងទាំងអស់ព្រោះនៅខ្លះទៀតក៏បានដូចបំណងដែរអញ្ចឹងទាំងអស់នេះវាមានតល័យក៏ថាល្អក៏បានមិនល្អក៏បាននិយាយ3លក្ខខណ្ឌតែអាត្មាគិតហើយដល់ផ្ទាល់ហ្នឹងបងណាមិនគិតថាត្រូវ 100% ហើយយកទៅអនុវត្តនឹងបានចំណុចល្អដោយប្រការណាមួយទេជាធម្មតាការចិញ្ចឹមបីបាច់ថែរក្សាកូនវាអត់ដូចដាំឈើឬក៏ដាំដំណាំអីទេបង
Đàn đồng nám chừng đã chí thai toam sạch là ất mưa thai toam tới đốt lái là tu ban phò lõ cho tí cọp chật vấn đề ca trên trong cốn bị bạ được nông thố mà trong chạy trên chữ bầy nó tì muối tiện tương từ nâng cả ta bôn bây giờ tay tự chiết được bọc côn bọc sợi group group tập ho tiền ở thầm tiền bong tiền lục sợi được mình tiền phút bò sạt tụ tới với chia vào rót đại cầm phùng nâng tạm đàn nâng cứ miên cả ta bôn bây giờ tay tự chiết được nông phút sa sana bỏ ông lúc sầm đáy ta bón rồi bom mà luôn mà nè xem kia tu bay ca trên bị tấy miệt đa tại ngôi của Phật mến rùm tây miệt đa rồi bao nhiêu của Phật mến phần tài opa này xài attack chả rạch đấy Paul Bon để dương ban sang riêng luôn nó xem kia nó tạo tập hiệp chất ở đây chẳng dương ca trên bị pu tại mùi mến con tay bạn này saiในการตัวพอลเซ็งគ្នាบ่អ្នកខ្លះចំណងចំណូលចិត្តនេះអ្នកខ្លះចំណងចំណូលចិត្តនោះទៅហើយលទ្ធផលនៃការទទួលបានក៏ផ្សេងគ្នាកូនខ្លះកើតមកគឺងាយស្រួលក្នុងការអប់រំบ่មាន3ក្នុងពុទ្ធសាសនាលោកចែកកូនចេញជា3ប្រភេទណាអតិចេតបុត្រអវចេតបុត្រនិងអនុចេតបុត្រកូនទី1ពិបាកនិយាយบ่ទោះបីនិយាយអប់រំទូមានព្រៀងបណ្ដៅយ៉ាងណាក៏មិនទទួលបានផលល្អហើយកូនទី2កើតមកមានឧបនិស្ស័យគ្រាន់តែពុកម្ដាយអប់រំទូមានព្រៀងបណ្ដៅបង្ហាត់បង្ហាញប្រាប់ផ្លូវណែនាំអីយ៉ាងណាក៏កូននឹងធ្វើបានទៅតាមពាក្យព្រៀងបណ្ដៅអប់រំរបស់យើងជាអាណាព្យាបាលកូនទី3ដែលមេដាបេដាគ្រូរូបត្រាចង់បានល្អមេដាបេដាអប់រំទៅឆាប់យល់សពបែបយ៉ាងហើយមានឱកាសដឹកនាំឪពុកម្ដាយមេដាបេដាហ្នឹងធ្វើបន់ធ្វើទានដល់សាសិលជាដែរឬក៏ដឹកនាំគ្រួសារទាំងមូលហ្នឹងឲ្យជៀសផុតអំពីវិបត្តិទាំងសេចក្តីអន្តរាយទាំងការរកទទួលទានអីហូរហែអញ្ចឹងណាបងណាទាំងការធ្វើបន់ធ្វើទានអីហ្នឹងអញ្ចឹងក្នុងធម៌ព្រះអង្គលោកសម្ដែងថាកូនមាន3ប្រភេទកូនទី1ពិបាកកូនទី2ស្ដាប់បង្គាប់កូនទី3ល្អឥតខ្ចោះគឺដឹកនាំគ្រួសារក្នុងសង្គមគ្រួសារហ្នឹងឲ្យបានល្អពើពុកម្ដាយមិនចេះធ្វើបុណ្យក៏កូននឹងដឹកនាំប្រាពីដំណើរនៃការធ្វើបុណ្យហ្នឹងឬក៏គ្រួសារបងប្អូននឹងមានបញ្ហាអីក៏ចេះណែនាំព្រោះហ្នឹងក្នុងសង្គមយើងឃើញអញ្ចឹងបាទព្រោះហើយជាធ្លាប់ជួបមកទៅកណាដែលគុណនៅពេលដែលគុណមានសន្តិការបែបនេះកណាចង់លើកយកករណីមួយហើយពិភាក្សារវាងព្រះអង្គនៅក្នុងជាសាសនាហើយនឹងចង់ឲ្យគេវិញចូលរួមក្នុងនាមជាពុទ្ធជនធម្មតានៅពេលដែលនិយាយអំពីនិស្ស័យកូនទាំង3ខ្ញុំកណាគិតថាឪពុកម្ដាយទោះបីជាកូនប្រភេទមួយណាក្នុងចំណោម3នឹងក៏ដោយក៏តែងតែចង់ឲ្យចង់បញ្ចប់ទៅគឺចង់ឲ្យជាកូនប្រភេទទី3ប្រសិនក្នុងករណីដែលកូនគាត់កើតមកហើយយើងអាចមានសិទ្ធិបានព្រោះបុណ្យគាត់មកពីដើមមកហើយតែឥឡូវនេះនៅក្នុងនាមយើងជាអាណាព្យាបាលក៏ដោយនៅក្នុងវិធីសាស្ត្រនៅក្នុងពុទ្ធសាសនាក៏ដោយប្រសិនបើគាត់ជជែករឿងរូបគាត់រៀងចលើសបឹសហើយយើងពិបាកក្នុងការគ្រប់គ្រងគាត់ពិបាកក្នុងការណែនាំតើវិធីសាស្ត្របែបណាខ្លះនៅក្នុងការដាក់វិន័យក្នុងនាមជាពុកម្ដាយពន្យល់ព្រានបណ្ដៅគាត់បែបណាដើម្បីគាត់ក្លាយជាកូនល្អក្នុងនាមជាបឋមជនយើងមានកាតព្វកិច្ចការងារច្រើនណាstress ផងមានសម្ពាធពីការងារផងមកដល់ផ្ទះជួនកាលមានបំណងល្អមួយកូនតែនៅពេលកូនគាត់រឿងរស់យើងអាចនឹងមានអារម្មណ៍ emotional ខ្លាំងតើយើងគួរដោះស្រាយរបៀបណានៅក្នុងនាមយើងជាបឋមជនក្នុងការអនុវត្តជាប្រចាំថ្ងៃហើយថាតើនៅក្នុងពុទ្ធសាសនាតើព្រះពុទ្ធលោកមានអវត្តរបៀបណាដែរក្នុងការពន្យល់បង្ហាញទៅដល់អាណាព្យាបាលឲ្យគាត់ចេះដាក់ចិត្តធ្ងន់នៅក្នុងការអប់រំកូនឲ្យដើរផ្លូវល្អណាអាចចាប់ផ្ដើមចាអញ្ចឹងត្រង់ចំណុចនេះដែរប្រហែលជាចូលមកដល់ដូចទៅនឹងលំនាំដែលខ្ញុំបង្ហាញកូនក្នុងគ្រួសារខ្ញុំអញ្ចឹងអាចថាតកតងនឹងកតានិស្ស័យដូចដែលគុណលោកបានមកទូលបានមានសង្កេតការណ៍មិនអញ្ចឹងអាចថាជាឧបនិស្ស័យដែរបងព្រោះពេលដែលចាប់ផ្ដើមខ្ញុំទងន់កូនភ្លាមចង់ថាសកម្មភាពដែលយើងធ្លាប់តែចូលចិត្តធ្វើដូចចូលចិត្តច្រៀងចូលចិត្តអីហ្នឹងគឺជាលេងចង់ធ្វើតែមានតែរឿងមួយទៅជាឲ្យខ្ញុំចង់ធ្វើខ្ញុំទៅវត្ត
កូនកំណើតកូនក៏ចង់ឲ្យយើងទៅវត្តលោកបងដូចកូនចាទៅអញ្ចឹងពីច្រើនសៅរ៍អាទិត្យទៅវត្តហើយទៅវត្តចូលចិត្តអុជធូបស្បែកនៅផ្ទះក៏ចូលចិត្តអុជធូបដែរដល់ពេលអញ្ចឹងខ្ញុំគាត់ថាកំណើតកូនគាត់ឲ្យមកយើងអញ្ចឹងគឺជានិស្ស័យដែលកូនគាត់មកនៅជាមួយយើងដូចកូនដល់ពេលអញ្ចឹងមកដល់ឥឡូវហ្នឹងសូម្បីតែខ្ញុំតំកូនគាត់ហើយខ្ញុំសម្រាលគាត់ចាញ់ហើយរហូតដល់តំកូនកូនទី2នឹងការសម្រាលដូចគ្នាដែរគឺកូនគាត់ទៅវត្តទេហើយកូនតូចហ្នឹងតាំងពីតំកូនរហូតដល់គាត់សម្រាលចឹងគាត់ទៅវត្តដែរដូចវត្តហ្នឹងពួកខ្ញុំសម្រាប់គ្រួសារខ្ញុំទាំងមូលទុកវត្តអារាមជាទីអប់រំចិត្តមួយដ៏ស្ងប់សុខហើយខ្ញុំគិតថាពួកខ្ញុំចង់ឲ្យកូនគាត់មាននិស្ស័យព្រោះពួកខ្ញុំអ្វីដែលពួកយើងខ្លាចហ្នឹងគឺយើងបានដឹងសង្គមឥឡូវហ្នឹងគឺជ្រួលច្បល់សង្គមយុវវ័យហ្នឹងគឺពិបាកមែនតើអញ្ចឹងតែប៉ុនគ្រួសារយើងគាត់មានចិត្តកំណត់ដូចគ្នាហើយកូនគាត់ឲ្យមកនិស្ស័យដូចគ្នាទៀតអញ្ចឹងតមកវិញអាចតែជារឿងនិស្ស័យនៅពេលដែលគាត់មកនៅជាមួយយើងហើយអញ្ចឹងពេលដែលខ្ញុំយកអាសាយកកូនទៅវត្តអញ្ចឹងគាត់មានអត្តចរិតមួយស្លូតបូតសុភាពរាបសារអាចថាជាកូនដែលយើងងាយស្រួលនឹងពុតបដៅណែនាំហើយអញ្ចឹងទៅគ្រួសារខ្ញុំទាំងមូលហ្នឹងគឺគេហៅថាយកពុទ្ធសាសនាជាលំនឹងចាជាក្បួននៅក្នុងការអនុវត្តដើម្បីអប់រំកូនខ្ញុំជិះប្រើហិង្សាមែនតើហើយតើតើនឹងការឲ្យវិន័យទៅកូនផងដែរអញ្ចឹងរាល់ថ្ងៃកូននៅពេលដែលគាត់ត្រង់ត្រាប់ស្ដាប់យើងបានច្រើនជាពិសេសនៅពេលដែលទៅវត្តហ្នឹងលោកតាគាត់ឲ្យពរឲ្យអីហ្នឹងគាត់យល់អំពីរឿងអស់ហ្នឹងអញ្ចឹងវាអត់ធ្វើយើងមានការពិបាកនៅក្នុងការអប់រំណែនាំកូននេះដូច្នេះហើយកន្លែងនេះខ្ញុំចង់យោងទៅដល់ការបកស្រាយមួយទៀតដែរគឺដើម្បីឲ្យកូនយើងល្អអាស្រ័យទៅលើយើងជាម្ដាយឪពុកហ្នឹងគឺធ្វើជាគំរូដល់កូនដែរបានន័យថាបើយើងដឹកនាំកូនឲ្យចេះស្គាល់បុណ្យបាបចាស្គាល់ទីវត្តអារាមស្គាល់ទីកន្លែងសិក្សាស្គាល់ទីណាអ្វីទៅជាអ្វីអាហ្នឹងគឺជាការបង្រៀនកូនចាហើយអញ្ចឹងយើងជាគំរូចម្បងព្រោះយើងជាគ្រូទី1របស់កូនហើយកូនក្មេងក៏ដូចកដាសអញ្ចឹងបើគាត់ចាប់ពីក្មេងឡើងមកយើងអាចប្រហាត់ប្រហែងបដិបដាគាត់អត់ស្គាល់ថាអ្វីជាអ្វីគាត់ចាប់បានកន្លែងហ្នឹងបងតែខ្ញុំឃើញពុកម្ដាយមួយចំនួនដែលឈានទៅដល់ការប្រើហិង្សាទៅលើកូនគឺដោយសារតែគាត់ខ្លួនឯងអត់យកខ្លួនឯងជាគំរូដល់កូននេះបានន័យថាពុកម្ដាយនៅពេលដែលគាត់អត់មានចំណេះដឹងយល់អំពីអត់យកថាព្រោះធម្មតានៅក្នុងប្រទេសរបស់យើងយកធម៌ពុទ្ធសាសនាជាការអនុវត្តជាប្រចាំថ្ងៃចាអញ្ចឹងនៅពេលដែលគាត់អត់យល់ហ្នឹងជួនកាលគាត់វាដំច្រំធាក់ហិង្សានៅក្នុងគ្រួសារធ្វើឲ្យកូនគាត់យកគំរូតាមហើយក៏កើតទៅជាសង្គមមួយគ្រួសារមួយដែលទៅជាអញ្ចឹងទៅដូច្នេះហើយខ្ញុំគិតថាអ្វីគឺចាប់ផ្ដើមទិញពីយើងជាម្ដាយពុកជាគំរូនោះមុនគេដែរចាតកតោនឹងការដាក់វិន័យកូនសម្រាប់ខ្ញុំគិតថាក្នុងការអនុវត្តរបស់គ្រួសារខ្ញុំហ្នឹងគឺដោយសារកូនគាត់ស្រួលដែរដល់អញ្ចឹងទៅភាគច្រើនតែរឿងញ៉ាំបាយកំពុកអីអញ្ចឹងទៅឲ្យគាត់ចេះស្គាល់ថាពាក្យការកំពប់បាយហ្នឹងគឺមិនមែនជារឿងត្រឹមត្រូវទេអញ្ចឹងឲ្យគាត់ចេះស្គាល់សិនដើម្បីឲ្យគាត់ស្គាល់ហើយដឹងថាហ្នឹងមិនត្រូវហើយចាំគាត់ការរបស់គាត់នេះគឺការប្រមូលបាយយកទៅដាក់នៅទីណាម្ដុំអីចឹងទៅញ៉ាំកុំឲ្យកំពុកអីចឹងទៅអានេះគឺជាការព្រៀនបដៅដែលខ្ញុំមានចំពោះកូនណាបាទនៅពេលដែលស្ដាប់ Kevin reflect ថានេះគឺជានិស្ស័យល្អដែលកើតមកបានល្អហើយមានកូនបានល្អទៀតប៉ុន្តែព្រះអង្គបុណ្យច្រើនកណាមានបុណ្យច្រើនមានដាមានបុណ្យច្រើនតែមានប្រភេទទៀតដែលថាឪពុកម្ដាយមានបុណ្យហើយតែកើតមកកូនអាចប្រភេទទី1ដែលពិបាករឹងរូសឬក៏អ្នកខ្លះកណាច្រើននិយាយលេងថាមិនប្រកាសថាគ្រប់គ្នាដែលទៅវត្តសិតតែបានស្ដាប់ហើយនឹងជ្រាបនៅអាវាតរបស់ប្រពុតក៏ដូចជាប្រសងដែលតែងតែទេសនាឬផ្ដល់អាវាតនោះទេរហូតដល់មានការវិដំច្រំធាក់មិនប្រកាសថាអ្នកដែលទៅវត្តហ្នឹងមិនវាយកូនទេអាចនឹងមានអ្វីកូនច្រើនមកគាត់ថាបានដែរតើពួកគាត់គួរធ្វើយ៉ាងដូចម្ដេចព្រះអង្គនៅក្នុងការថែរក្សាកូនឲ្យបានល្អដោយមិនចាំបាច់ប្រើហិង្សាសំណួរបងសួរថាតើពុទ្ធសាសនាមានពរអប់រំកូនយ៉ាងណាពេលដែលឪពុកម្ដាយខឹងអញ្ចឹងណាមានច្រើនណាស់ក្នុងធម៌ហើយនឹងទាមទារឲ្យយើងមិនមែនគ្រាន់តែស្ដាប់ហើយយកទៅអនុវត្តបានលៀងទាមទារតតែផ្លូវចិត្តណាពីព្រោះក្នុងពុទ្ធសាសនាលោកបដោតអារម្មណ៍ខ្លាំងទៅលើផ្លូវចិត្តកាលណាបើមនុស្សខឹងគឺសំដៅទៅលើកំហឹងទៅលើភ្លើងហើយភ្លើងហ្នឹងមិនមែនភ្លើងធម្មតាទេគឺជាភ្លើងដែលដុតនៅក្នុងចិត្តរបស់យើងគ្រប់រូបទាំងអស់សុទ្ធតែមានប៉ុន្តែតិចច្រើនអត់ដឹងទេ
ព្រោះអ្នកថតអ្នកអង្គុយស្ដាប់ឯហ្នឹងសុទ្ធតែមានទាំងអស់សុទ្ធតែមានទាំងអស់ទាំងអាត្មាទៅជាប្រសងហ្នឹងក៏មានដែរប៉ុន្តែកាលណាបើយើងបានឆ្វេងយល់អំពីចំណុចនៃកំហឹងហ្នឹងទៅយើងអាចមានវិធីសាស្ត្រទប់បានព្រោះតិចទៀតមកនឹងរំលឹកឲ្យស៊ីជម្រៅនឹងទៀតអញ្ចឹងការអប់រំបែបវិជ្ជមានក្នុងពុទ្ធសាសនាហ្នឹងគឺមានតម្លៃខ្ពស់ណាស់ព្រោះទី1គឺធ្វើឲ្យសង្គមយើងទាំងមូលហ្នឹងសម្បូរទៅដោយធនធានដែលមានគុណភាពគឺយើងបានន័យថាយើងបានរក្សាអប់រំកូននឹងដូចជាទំពាំងអញ្ចឹងព្រោះកុមារជាទំពាំងស្នងឫស្សីពាក្យខ្មែរយើងប៉ុន្តែដើម្បីឲ្យឫស្សីនឹងមានប្រយោជន៍មានក្លឹមហើយយកមកប្រើការបានវាតលតែយើងទាំងអស់គ្នាថែរក្សាទំពាំងហ្នឹងកុំឲ្យមានមេរោគកុំឲ្យមានចៃកុំឲ្យមានបាក់តេរីអីទៅយាយីព្រោះអាហ្នឹងទំពាំងហ្នឹងនឹងល្អប៉ុន្តែបើយើងបដ ாய் ឲ្យទំពាំងហ្នឹងមិនល្អមានសុខភាពមិនល្អទៅជាតបៅទៅជាបាក់ចុងទៅមានបាក់តេរីអីយាយីយើងអត់អាចទទួលបានឫស្សីដែរយកមកប្រើការបានទេអញ្ចឹងការអប់រំកូនតើតើទៅនឹងបែបវិជ្ជមានហ្នឹងគឺសំខាន់ណាស់កណាហើយយើងអត់អាចបន្ទោសកូនបានទេបងណាកណាមិនអាចបានព្រោះវាមានចំណែកដែលថាបនពីអតីតជាតិហ្នឹងគេថាបានអាហ្នឹងមានចំណែកតិចតួចប៉ុន្តែយើងគិតពីបែបវិទ្យាសាស្ត្រគឺយើងជាអាណាព្យាបាលហ្នឹងគឺមានតួនាទីសំខាន់ណាស់ព្រោះអញ្ចឹងមកក្នុងនាមពុទ្ធសាសនាក៏ដូចជាក្នុងនាមសង្ឃគឺលើកទឹកចិត្តឲ្យឪពុកម្ដាយគ្រប់រូបទាំងអស់ត្រូវអនុវត្តទៅព្រោះទោះបីថាបានបំផាន់ក៏យើងដឹងទាំងអស់គ្នាចាប់ផ្ដើមពីយើងថ្ងៃនេះអត់ទាន់ហួសពេលទេប៉ុណ្ណាអត់ទាន់ហួសពេលទេនិយាយអំពីការទប់អារម្មណ៍សង្រួមចិត្តនៅក្នុងការអប់រំកូនខ្ញុំជឿថានៅពេលដែលឪពុកម្ដាយដែលគាត់ព្យាយាមសង្រួមចិត្តហើយក៏ប៉ុន្តែនៅពេលដែលកូននៅតែបញ្ចេញអាកប្បកិរិយាមួយចំនួនដែលតាមពិតអាហ្នឹងវាអាចទៅជាការវិវត្តរបស់ក្មេងវ័យជំទង់អីក៏ថាបានដែរតែបើធ្វើឲ្យគាត់ដល់កម្រិតមួយបែរជាប្រើហិង្សាហើយយូរក៏ចង់ប្រើហិង្សាប៉ុន្តែគាត់មានវិធីសាស្ត្របានដើម្បីទប់បានភ្លាមហើយរកវិធីសាស្ត្រមកជាកលឹះនៅក្នុងការអប់រំកូនជាការដាក់ពិន័យនេះគ្នាដែរប៉ុន្តែជាពិន័យបែបវិជ្ជមានវិញចំណងព្រោះបាក់ទប់ហ្នឹងណាព្រោះហ្នឹងដូចក្រុមភ្លើងរៀបខ្ទុះអញ្ចឹងណាទូរស័ព្ទហ្នឹងគឺកម្លាំងខ្លាំងណាព្រោះខ្លាំងអញ្ចឹងតកតងទៅនឹងពុទ្ធសាសនាព្រះអង្គលោកបង្រៀនថាភ្លើងមាន3ទី1ភ្លើងទូស័កគឺកំហឹងលោភៈសេចក្តីចង់បាននិងមោហៈវង្វេងព្រោះនឹងទៅវង្វេងហើយគឺអត់អ្វីទាំងអញ្ចឹងភ្លើងទាំង3ហ្នឹងគឺខ្លាំងណាស់ប៉ុន្តែថ្ងៃនេះគឺលើកយកភ្លើងទី1គឺភ្លើងកំហឹងភ្លើងទូស័កដែលតែងតែដុតរោរៀលគ្រប់មនុស្សទាំងអស់ទាំងអ្នកមានគ្រូសាទាំងអ្នកអត់គ្រូសាទាំងអ្នកមានកូនអ្នកអត់កូនទាំងប្រសង់ទាំងប្រសក់ទាំងយាយទាំងតាក្មេងអីសុទ្ធតែមានភ្លើងនឹងគ្រប់គ្នាអញ្ចឹងផ្ដោតទៅនឹងសំណួរដែលបងប្រុសចង់ដឹងគឺថាតើឪពុកម្ដាយណាព្យាបាលពេលដែលខឹងកូនចង់វាយចង់ធ្វើទៅរនកម្មហិង្សាទៅលើកូនហ្នឹងតើយើងធ្វើបែបម៉េចដើម្បីឲ្យទប់កុំឲ្យប្រើហិង្សាទៅលើកូនដល់ក្នុងនេះគឺយើងចង់បញ្ជាក់ក៏ដូចជាចង់បង្ហាញថាការអប់រំបែបហិង្សាមិនល្អទេសម្រាប់កុមារអញ្ចឹងក្នុងពុទ្ធសាសនាព្រះអង្គបង្រៀនថាពេលដែលយើងមានទូស័កភ្លើងនឹងឆេះឡើងព្រះអង្គលោកប្រាប់ថាឲ្យយើងនឹងដឹងឲ្យលឿនឲ្យមានសតិនៅក្នុងខ្លួននឹងឲ្យលឿនឲ្យរហ័សបើយឺតអត់បានទេបើដឹងឲ្យលះថាអញខឹងហើយអត់ណាតែយើងខឹងយើងចុះទៅកន់ដើរដូចឡើងកម្មចដោយកទៅអាហ្នឹងបើយើងខឹងដើម្បីអីដើម្បីបន្ធូរអារម្មណ៍ប៉ុន្តែដើម្បីធូរអារម្មណ៍ខ្លួនឯងវាប៉ះពាល់ទៅលើកូនរបស់យើងបើប៉ះពាល់ទៅលើកូនខាតប្រយោជន៍ធំអញ្ចឹងព្រះអង្គលោកប្រាប់ថាឲ្យយើងនឹងមានសតិដឹងឲ្យលឿនបើដឹងឲ្យលឿនដើម្បីអីដើម្បីដក clear ឬក៏យើងហៅថាកាលណាបើសតិដឹងថាអូអញខឹងកូនអញហើយអញ្ចឹងយើងអាចដក clear បន្តិចសិនកាលណាបើយើងនៅខឹងតលទ្ធផលនៃកំហឹងហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់កូនរបស់អញក៏ដក clear មកទិញពាក្យកូនអញអញ្ចឹង
កុំឲ្យខឹងកាលណាធម្មតាទឹកចិត្តឪពុកម្ដាយស្រឡាញ់កូនហ្នឹងអញ្ចឹងកាលណាបើមិនទិញពាក្យកូនអញទេអញមិនវាយទេអញមិនខឹងទេអីចឹងទៅដកឃ្លាឲ្យលឿនប៉ុន្តែតលតែសតិហ្នឹងដឹងឲ្យលឿនណាបងតែដឹងអត់លឿនអត់បានទេកូនអញក៏អញវាយដែរបងតែកូនអញក៏អញវាយដែរបងតិចច្រើនអត់ដឹងទេប៉ុន្តែបើធ្លាប់ប្រើហិង្សាហើយគឺខ្លាំងហើយភ្លើងកំពុងតែឆេះធម្មតាតែឆេះហើយយើងរកអីគ្រប់គ្នាឆេះហើយរកអីទៅបលុតទៅមានតែទឹកហ្នឹងអញ្ចឹងទឹកហ្នឹងមកចង់បដោតទៅលើពធឬក៏ការដកចិត្តអំពីកំហឹងហ្នឹងឲ្យលឿនបងនេះជាក្នុងគោលធម៌ពុទ្ធសាសនាគឺលោកអប់រំផ្លូវចិត្តអាហ្នឹងតលតែយើងរៀនទៀតមិនមែនគ្រាន់តែខឹងហើយឮអាត្មាថាទប់ចិត្តទប់អារម្មណ៍ឲ្យលះហើយធ្វើបានសម្រេច 100% អត់ទេពិបាកទប់ហ្នឹងបងណាកំហឹងហ្នឹងដូចទឹកបាក់បន្លប់អញ្ចឹងបងពិបាកទប់ពិបាកធ្វើចិត្តឲ្យស្រួលបងពិបាកអញ្ចឹងហើយនៅក្នុងនេះគឺមានសារៈសំខាន់ណាស់ទាក់ទងទៅនឹងផ្លូវចិត្តរបស់យើងពីព្រោះទោសៈហ្នឹងមិនមែនអង្គុយហូបតែអង្គុយសាកាហ្វេជុំគ្នាចិច្ចខឹងប្រាវទៅវាយកូនមិនមែនទេវាសុទ្ធតែមានឫសគល់របស់វាអញ្ចឹងទន្ទឹមនឹងរឿងដែលយើងខឹងនោះអានឹងចាប់ធម៌មកចង់និយាយជាក់ស្ដែងនិយាយជាក់ស្ដែងត្រង់ថាពេលដែលយើងខឹងយើងដកឃ្លាខ្លួនមកសួរថាអញខឹងកូនរឿងអីហេតុអីបានអញខឹងកូនហេតុអីបានអញចង់វាយហេតុអីអញចង់ដាក់ទណ្ឌកម្មកូនពីព្រោះគាត់ជាកូនរបស់យើងហើយគាត់នៅក្មេងគាត់អត់ទាន់ដឹងអ្វីទាំងអស់អត់ដឹងខុសត្រូវតិចតួចអីប៉ុន្តែឲ្យដូចយើងជាឪពុកម្ដាយគឺអត់ទេបងអញ្ចឹងឱកាសហ្នឹងវាអាចបន្ធូរនៅភាពកំហឹងដែលយើងចង់វាយកូនហ្នឹងទូភ្លើងកំពុងតែឆេះខ្លាំងវាអាចថយនៅសល់50 60 30 20អីពេលខ្លះសេចក្តីស្រឡាញ់ឧបនិស្ស័យល្អយើងអាចដកអារម្មណ៍ឲ្យអស់ទៅងូតទឹកទៅពិសាបាយទៅធ្វើអីកិច្ចការងារអីផ្សេងសិនយើងដឹងឲ្យតន់ឲ្យទុកឲ្យបានណាអត់ធន់ពេលណាដែលទោសៈក្រោកឡើងទោសៈឆេះឡើងគឺមានសតិហ្នឹងជាសម្រាប់ស្កត់ក្របដើម្បីឲ្យភ្លើងនោះចុកស្រកអរគុណមែនទែនដែលគុណតទៅជាមួយនឹងការបកស្រាយដ៏ក្បោះក្បាយនៅពេលដែលយើងនិយាយអំពីឪពុកម្ដាយយើងនិយាយអំពីវិធីសាស្ត្រនៅក្នុងការចិញ្ចឹមកូនទាំងបែបវិជ្ជមានក្តីអវិជ្ជមានក្តីតាមពិតជាទូទៅសរុបមកអ្វីដែលយើងធ្វើនេះបំណងតែមួយដើម្បីកូនដោយព្រះអង្គមានសន្និកាចឹងកូនអញទេកូនខ្ញុំទេដូចជា podcast របស់យើងចឹងយើងជជែកគ្នានេះក្នុងនាមជាឪពុកម្ដាយជាអ្នកព្យាបាលជាអ្នកអប់រំតាមបែបសាសនាក៏ដោយប៉ុន្តែ ultimately ជាចុងបញ្ចប់ទៅគឺដើម្បីកូនមិញយើងនិយាយថាឪពុកម្ដាយសំណាងនៅពេលដែលមានកូនល្អតែខ្ញុំគិតថាកូនក៏សំណាងដែរដែលមានឪពុកម្ដាយល្អព្រោះបើសិនជាគាត់ល្អទៅកូនក៏ប្រហែលជាមានឱកាសក្នុងការរីកចម្រើនលូតលាស់ដែរចង់ដឹងពីទស្សនៈរបស់ Kevin វិញដោយឡែកតាក់ទងមួយហិង្សាម្ដុំឥឡូវយើងនិយាយអំពីការចិញ្ចឹមបីបាច់តាមបែបវិជ្ជមានតែម្ដងថាតើកូននឹងទទួលបានអ្វីខ្លះនៅក្នុងការលូតលាស់ធំនឹងរបស់គាត់នៅពេលដែលយើងអនុវត្តការអប់រំតាមបែបវិជ្ជមានចាអរគុណបងសម្រាប់សំណួរហ្នឹងគឺសំខាន់ណាសំខាន់ទាំងយើងទាំងសម្រាប់បិតាទូទៅសំខាន់ជាងគេសម្រាប់យើងជាម្ដាយដោយសារម្ដាយគឺមានភាពស្និទ្ធស្នាលជាមួយកូនជាឪពុកមិនថាកូនស្រីឬក៏កូនប្រុសទេគឺគាត់តែងតែស្និទ្ធស្នាលមួយម្ដាយជាងអញ្ចឹងខ្ញុំនៅតែគិតថាម្ដាយគឺជាគំរូចម្បងបំផុតដែលអាចបង្រៀនកូនបង្ហាត់កូនអំពីការអនុវត្តនៃការរស់នៅប្រចាំថ្ងៃហើយខ្ញុំក៏ចូលចង់ផ្ដាំជាសារជូនដល់ម្ដាយឪពុកដែរយើងដឹងថាចាសម័យឥឡូវនេះគឺទាំងម៉ាក់ទាំងប៉ាសុទ្ធតែត្រូវចេញទៅខាងក្រៅប្រកបការងារដើម្បីជាភាពរស់នៅព្រោះចាព្រោះទាំងប៉ាទាំងម៉ាក់ទាំងប្តីទាំងប្រពន្ធធម្មតាប្តីគាត់ជាបកគលគ្រួសារបន្ទុករបស់គាត់គឺការរករងហិរញ្ញវត្ថុសេដ្ឋកិច្ចគ្រួសារតែសម័យឥឡូវនេះសកលក្រៅនេះក៏នារីគាត់មានជីវភាពរបស់គាត់ដែរចាគាត់មានឆន្ទៈនៅក្នុងការរកចំណូលរបស់គាត់ដែរដល់ពេលអញ្ចឹងគាត់ទៅទាំងពីរហើយគាត់ហត់គាត់មកវិញតែកន្លែងហ្នឹងដែលខ្ញុំចង់ជូនថាយ៉ាងណាក៏ដោយកុំភ្លេចចែករំលែកពេលវេលារបស់យើងឲ្យកូនហើយធ្វើជាគំរូដល់កូននិងភាពអត់ធ្មត់បើថាយើងអត់ធ្មត់តស៊ូលំបាកនៅក្នុងការរកចំណូលចូលផ្ទះបានហេតុអីយើងមិនអាចអត់ធ្មត់គ្រាន់តែការព្រៀនបដៅកូនទៅបានល្អដោយមិនប្រើហិង្សាខ្ញុំគិតថាយើងធ្វើបាន
ខ្ញុំគិតថាពួកយើងធ្វើបានខ្ញុំគិតថាមេដាបៃតាជាពិសេសមេដាគ្រប់គាត់អាចធ្វើបានឲ្យតែគាត់តាំងសតិតិចដូចព្រះអង្គលោកបានមានសង្ឃដីកាឲ្យយើងតាំងសតិឲ្យលឿនបន្តិចថាយើងអាចអត់ធ្មត់ហើយយើងមើលមកគាត់វិញហើយយើងត្រូវដឹងថាគាត់នៅវ័យមួយដែលថាមិនតាន់អាចថាត្រូវនឹងទទួលរកពីនៃដល់ថាអញ្ចឹងបែបនឹងបាននេះអញ្ចឹងត្រឡប់មកវិញខ្ញុំចង់ជូនថាជាសារមួយដែរជូនដល់ម្ដាយឪពុកគ្រប់រូបជាយាមចែករំលែកនៅជាមួយកូនហើយនឹងភាពអត់ធ្មត់ឲ្យបានច្រើននៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនជៀសវាងការប្រើហិង្សាព្រោះហិង្សានេះកូនគាត់ចាំអញ្ចឹងចុះតមកមកយើងកូនគាត់ធំមែនតើគាត់ពេញវ័យមែនតើ4-10 ឆ្នាំជួនកាល10ឆ្នាំជាងជួនកាលកូនពេញវ័យហើយក៏នៅតែវាយកូនដែរអញ្ចឹងវាចោតអានេះវាមិនមែនគ្រាន់ដកនៅក្នុង memory ការចងចាំរបស់កូនទេយើងបង្រៀនកូនដោយប្រយោលមិនមែនជាប្រយោលអានេះបង្រៀនកូនតែម្ដងអញ្ចឹងបើសិនជាកូនគាត់ជាកូនប្រុសគាត់នឹងវាយប្រពន្ធកូនគាត់ដូចគ្នាគាត់នឹងយកការព្រានបដៅប្រពន្ធកូនគាត់ដូចគ្នាអញ្ចឹងបើកូនយើងជាកូនស្រីគាត់នឹងពេលដែលគាត់មានកូនគាត់នឹងវាយកូនអញ្ចឹងដូចគ្នាអញ្ចឹងទៅវាបើហើយវាតរហូតបើសិនជាដូចព្រះអង្គបានមានសង្ឃដីកាបើយើងអត់ប្រឈប់ទេអំពើហិង្សានឹងគ្រួសារនឹងវាបង្កើតទៅរហូតគ្មានថ្ងៃឈប់ទេតែយើងឈប់ចាប់ពីយើងខ្លួនឯងចាប់ពីជំនាន់យើងមិនថាជំនាន់យើងការយើងនៅវិទូចត្រូវបានម៉ាក់ប៉ាវាយទេចាយើងតែចងចាំថាចាស់លោកបាននិយាយថាពីអញពីក្មេងក៏ម៉ាក់ឲ្យអញវាយអញទៅអញគ្មានឃើញងាប់អីផងអញវាយតដែរតែខ្ញុំយល់ឃើញថាសម័យហ្នឹងមកដល់ពេលនេះហើយក្នុងបរិបទនេះហើយយើងមិនគួរយកហិង្សាជាគោលចម្បងនៃការអនុវត្តនៃការព្រានបដៅកូនទេចាកូនគាត់ចេះអក្សរគាត់ចេះអង់គ្លេសគាត់ចេះអីច្រើនអញ្ចឹងវិធីសាស្ត្រក្នុងការបដៅកូនខ្ញុំគិតថាហិង្សាគឺសូមឲ្យផ្ដាច់កុំឲ្យមានហើយអ្វីដែលយើងអាចជួយព្រានបដៅកូនបានគឺការបង្ហាត់បង្ហាញនិងធ្វើជាគំរូដ៏ល្អដល់កូនវិញអាហ្នឹងមិនត្រឹមតែគាត់កែប្រែបានហើយគាត់រៀនសូត្របានអ្វីថ្មីទៀតហើយអ្វីគឺចាប់ផ្ដើមពីយើងទៅយើងបញ្ឈប់គេហៅថាវប្បធម៌ចាស់ដែលយើងទទួលបានពីក្រុមគ្រួសាររបស់យើងបញ្ឈប់វាទៅហើយយើងចាប់ផ្ដើមមានការយល់ដឹងក្នុងសង្គមនេះព្រោះសង្គមលើគេចែករំលែកច្រើនណាស់បងអំពីរបៀបនៃការចិញ្ចឹមថែទាំកូនអំពីរបៀបនៃការព្រានបដៅកូនគេមានការផ្សព្វផ្សាយច្រើនអញ្ចឹងការពីមុនមិនសូវមានការផ្សព្វផ្សាយទូលំទូលាយតាមបណ្ដាញសង្គមឥឡូវមានការផ្សព្វផ្សាយច្រើនអញ្ចឹងខ្ញុំគិតថាក្រៅអំពីយើងអត់ធ្មត់ខ្លួនឯងយើងរៀនហើយយើងចង់តាប់ស្ដាប់ហើយយើងចាប់ដាក់អនុវត្តហើយខ្ញុំជឿថាចាប់ពីកូន generation របស់កូនយើងតទៅគាត់កាន់តែប្រសើរជាងយើងទៀតព្រោះសង្គមកាន់តែជឿនលឿនហើយអញ្ចឹងខ្ញុំគិតថាក្មេងៗគាត់ត្រូវការភាពកក់ក្ដៅហ្នឹងដើម្បីគាត់អាចបន្តពីយើងតទៅទៀតអញ្ចឹងទៅចា៎អរគុណមែនទែននៅពេលដែលនិយាយអំពីសកម្មភាពដែលផ្ទាល់រវាង Kevin ជាមួយកូនធ្វើខ្ញុំឃើញអំពីឥទ្ធិពលយូរអង្វែងដោយព្រះអង្គលោកមានសន្តិការអញ្ចឹងដូចជាការដាំដើមឈើមួយអញ្ចឹងតែដើមអីដោះដើមនោះដល់ដាំខ្លះការដាំខ្លះដោះចេញឲ្យជារឿយមកសូម្បីតែការវាយគាត់មកធុបគាត់ដោះឲ្យយើងឃើញភ្លាមរាល់ថ្ងៃតែម្ដងអញ្ចឹងយកអំពីឥទ្ធិពលនៃភាពវិជ្ជមាននេះចង់សួរទៅព្រះអង្គតែម្ដងពីព្រោះខ្ញុំជឿជាក់ថាតាមពិតមានពុទ្ធសាសនារបស់យើងពេលដែលបានស្ដាប់នៅសន្តិការរបស់ព្រះអង្គហើយในការស្ដាប់សន្ទនារបស់យើងហើយប្រហែលជាកំពុងសម្រេចចិត្តហើយតែខ្ញុំនឹងបន្តសកម្មភាពហិង្សាលើកូនខ្ញុំបន្តទៀតឬក៏អត់ទេកន្លែងនេះជួយព្រះអង្គប្រៀបធៀបឬក៏ទាញចូលនៅក្នុងសាសនារបស់យើងតែម្ដងពួកខ្ញុំមិនដែលឃើញព្រះពុទ្ធបង្ខំមនុស្សដោយប្រើហិង្សាឲ្យដើរតាមពុទ្ធទេប៉ុន្តែមានអ្នកដើរតាមពុទ្ធសាសនានោះរាប់ពាន់ឆ្នាំរួចទៅហើយដោយសេចក្តីជ្រះថ្លាទៀតអញ្ចឹងចង់ឲ្យព្រះអង្គផ្ញើសារអ្វីទៅកាន់អាណាព្យាបាលថាការមិនប្រើហិង្សាក៏មានឥទ្ធិពលហើយប្រហែលជាមានឥទ្ធិពលខ្លាំងទៀតចំពោះកូនរបស់គាត់អរគុណប្រតិទល់នឹងចំណុចនេះអាត្មាសូមធានាឱកាសលើកបញ្ហាទាំងពីរយកមកប្រៀបធៀបគ្នាហើយទុកឲ្យពុទ្ធបរិស័ទក៏ដូចជាអាណាព្យាបាលធ្វើការសម្រេចចិត្តតើយកផ្លូវមួយណាទាំងការអប់រំកូនបែបវិជ្ជមាននិងការអប់រំកូនបែបហិង្សាឬក៏អវិជ្ជមានព្រោះការអប់រំកូនបែបអហិង្សាគឺគ្មានការវាយមានការរើសអើងអីជាដើមនិងការអប់រំកូនបែបហិង្សាគឺប្រាំអំពើហិង្សាយើងដឹងគ្រប់គ្នាហ្នឹងការអប់រំកូនបែបវិជ្ជមានយើងនិយាយ
ភាសាផ្លូវការរបស់ UNICEF ឬក៏ងាយស្ដាប់តែអប់រំកូនបែបល្អហ្នឹងញាតិញោមពុទ្ធបរិស័ទពុកម្ដាយងាយយល់គឺមានផលប្រយោជន៍ច្រើនណាស់បងផលប្រយោជន៍ច្រើនហ្នឹងមិនមែនច្រើនសម្រាប់តែខ្លួនយើងជាមេត្តាបិតាទេផលប្រយោជន៍ទី1បានមកលើយើងទី2បានទៅលើកូនទី3បានទៅលើសង្គមនឹងបែបអប់រំបែបវិជ្ជមានហេតុអ្វីបានជារាជរដ្ឋាភិបាលក៏ដូចជាអង្គការនានាពុទ្ធសាសនាឬក៏សាសនាដទៃគ្រប់ទាំងអស់ព្រោះហិង្សានេះគ្មានសាសនាទេគ្មានសាសនាគ្មានជាតិសាសន៍ទេគឺមនុស្សគ្រប់រូបទាំងអស់ត្រូវការសុខដុមនីយកម្មក្នុងចិត្តគ្រប់គ្នាទាំងអស់អញ្ចឹងការអប់រំកូនបែបវិជ្ជមានវាធ្វើឲ្យកូនហ្នឹងមានស្មារតីរឹងមាំមានភាពក្លាហានមានទំនុកចិត្តលើខ្លួនឯងស្លូតបូតចេះទទួលខុសត្រូវចេះស្ដាប់ហេតុផលជាពិសេសគឺចេះដោះស្រាយបញ្ហាទាំងឡាយទាំងពួងដោយសន្តិវិធីនេះជាលទ្ធផលដែលពុកម្ដាយគ្រប់រូបទាំងអស់អប់រំកូនបែបវិជ្ជមានហើយសួរថាផលទាំងអស់ហ្នឹងកាលណាបើកូនរបស់យើងទទួលបានសួរថាជះទៅណាមិនជះទៅនៅក្នុងសង្គមអញ្ចឹងអំពើហិង្សាអាចបញ្ចប់ពីខ្លួនយើងនេះបានដោយសារតែការអប់រំកូនបែបវិជ្ជមានអញ្ចឹងការប្រើប្រាស់អំពើហិង្សានៅក្នុងសង្គមគ្រួសារនៅក្នុងសង្គមជាតិទាំងមូលគឺចាប់ផ្ដើមពីខ្លួនយើងហើយក៏បញ្ចប់ពីខ្លួនយើងនៅដែរបញ្ចប់ត្រឹមពីខ្លួនយើងនឹងទៅអញ្ចឹងសារទាំងអស់ដែលយើងបានបង្រៀនកូននឹងទទួលយកហើយទទួលបានលទ្ធផលល្អកូនក៏ប្រើវិធីសាស្ត្រទាំងអស់នេះនៅក្នុងសង្គមអញ្ចឹងយើងអាចមើលឲ្យវែងឲ្យធំទូលាយទៅថាសង្គមយើងអស់ហិង្សាប៉ុណ្ណាការអប់រំកូនល្អគឺយើងទទួលបានទុយមកវិញលទ្ធផលនៃការអប់រំកូនបែបអវិជ្ជមានឬក៏យើងហៅថាអប់រំកូនបែបបុរាណណាបងថាចំអាត្មាក៏ឆ្លងកាត់ដែរបងសំបីទៅនៅជាកុហកមិនតាន់បួសហ្នឹងក៏ឆ្លងកាត់អំពើហិង្សាបែបបុរាណដែរខ្ញុំធ្លាប់ដែរធ្លាប់ខ្លាំងទៀតបងលទ្ធផលនៃការប្រើប្រាស់អំពើហិង្សាធ្វើឲ្យកុមារទី1ខ្លាចទី2អត់ហ៊ានសម្រេចចិត្តអីទេវាធ្វើឲ្យកុមារហ្នឹងយើងហៅថាក្រិនគំនិតក្រិនវិបល់រកទស្សនៈរកការសម្រេចចិត្តចង់ធ្វើអីដោយខ្លួនឯងជាឯករាជ្យឬក៏ចង់ធ្វើអីថាអ្វីដែលខ្លួនមាននៅក្នុងខ្លួនចង់បញ្ចេញទៅឲ្យអាណាព្យាបាលចង់បញ្ចេញឲ្យមិត្តភ័ក្តិឲ្យឃើញហ្នឹងអត់ហ៊ានទេហេតុអ្វីពីព្រោះកុមារហ្នឹងគឺទទួលបានការគំរាមកំហែងទទួលទរណកម្មពីដើមរួចមកហើយអញ្ចឹងអត់ហ៊ានធ្វើអីក៏តិចណាស់ទោះបីថាចង់ធ្វើ 100% ហ៊ានបញ្ចេញត្រឹម30 40អត់ហ៊ានចេញទាំងអស់មានអារម្មណ៍មួយថាអញធ្វើតិចម៉ែអញវាយធ្វើទៅតិចពុកម្ដាយអញបន្ទោសគ្រូអញបន្ទោសណានិយាយតាអញបន្ទោសសពបាត់យ៉ាងទាំងអស់ថ្លៃថ្លាមែនទែនព្រះអង្គថ្លៃថ្លាខ្លាំងណាស់ខ្ញុំគិតថាវាគឺជាគុណតម្លៃមួយដែលជួយឲ្យទាំងពុទ្ធបរិស័ទទាំងប្រជាជនទូទៅក្នុងប្រទេសកម្ពុជារបស់យើងអាចយកទៅអនុវត្តបានពិតញាតិញោមជាស្ត្រីគ្រប់រូបទាំងអស់គឺសុទ្ធតែប្រាថ្នាចង់ឲ្យកូនហ្នឹងទី1គឺមេត្តាមេត្តាហ្នឹងគឺព្រះពុទ្ធអង្គលោកឲ្យម្ដាយគ្រប់រូបទាំងអស់មានសេចក្តីស្រឡាញ់ចំពោះកូនគ្រប់រូបក៏ពិតម្ដាយជាក់ស្ដែងគឺម្ដាយហ្នឹងគឺពេលដែលដឹងថាខ្លួនមានផ្ទៃពោះមានទម្ងន់គឺស្រឡាញ់បាត់ហើយថែទាំណានឹងយើងអនុវត្តបានហើយគ្រប់មេត្តាបិតាទាំងអស់អត់ចង់ឲ្យទារកនៅក្នុងផ្ទៃនឹងមានបញ្ហាទេមានបញ្ហាទេគឺចង់ឲ្យកូននឹងមាននៅសេចក្តីសុខភាពល្អនឹងមេត្តាទី2ករុណាដែលម្ដាយគ្រប់រូបឬក៏ពុកគ្រប់រូបទាំងអស់ផ្ដល់នៅសេចក្តីអាណិតទី1មេត្តាទី2ករុណាកាលណាដែលបានកើតមកហើយក៏ដល់នៅសេចក្តីយកចិត្តទុកដាក់ការយកចិត្តទុកដាក់នៅក្នុងថ្ងៃនេះ
ពេលនេះចំណុចនេះអាត្មាភាពចង់រំលឹកបើកវងកញ្ចក់ឲ្យបានរឿងច្រើនតិចមិនមែនគ្រាន់តែកើតកូនទារកកើតមកហើយធំដឹងក្តីហើយមើលថែទាំសពគ្រប់ដឹងក្តីចេះដើរមានអីហើយយើងឈប់មានករណាហ្នឹងគឺអត់ទេព្រោះគឺផ្ដល់នៅសេចក្តីស្រឡាញ់ហ្នឹងឲ្យបានអាណិតហ្នឹងឲ្យបានជារៀងរហូតព្រោះយើងសង្កេតមើលបច្ចុប្បន្នមេដាបេដាខ្លះគឺគាត់មានឱកាសផ្ដល់នៅករណានិងគ្រប់គ្រាន់ដល់កូនបានន័យថាផ្ដល់នៅភាពកក់ក្ដៅឲ្យកូនបានគ្រប់ពេលគ្រប់វេលាព្រោះទាំងការរៀនសូត្រទាំងការស្លៀកពាក់ទាំងការស្នាក់នៅអាហារហូបចុកទំនាក់ទំនងគ្រួសារនឹងបានល្អព្រោះមិនបានល្អឥតខ្ចោះក៏បានច្រើនដែរនឹងសម្រាប់មាតាបិតាដែលលោកមានធនធានឬក៏យល់ដឹងអំពីព្រហ្មវិហារធម៌ហ្នឹងប៉ុន្តែចំណុចខ្លះទៀតក៏យើងមិនអាចបន្ទោសបានដែរមាតាបិតាខ្វះករណាដោយសារកត្តាជីវភាពអាហ្នឹងយើងសង្កេតយើងមើលឃើញជាក់ស្ដែងយើងមិនអាចប្រកែកបានហេតុអ្វីយើងមិនអាចបន្ទោសមាតាបិតាបានពីព្រោះកត្តាសេដ្ឋកិច្ចហ្នឹងគឺសំខាន់ណាស់បើសេដ្ឋកិច្ចខ្វះសេដ្ឋកិច្ចអត់គ្រប់គ្រាន់អាហារហូបចុកអត់គ្រប់គ្រាន់ហើយយើងសង្ងំនៅតែមើលកូនថែទាំទៅរូបហ្នឹងក៏វាពិបាកហើយបន្ទោសអាណាព្យាបាលឪពុកម្ដាយហ្នឹងក៏វាអត់ត្រូវដែរវាពិបាកនឹងបែងចែកព្រោះអាត្មាមិនដឹងនិយាយថាម៉េចឲ្យដល់ចំណុចនោះព្រោះបើកាពះលៀនកាពះស្រែកហើយគឺយើងអង្គុយសមាធិអត់បានទេធ្វើទៅបានវាតលតែមានអាហារនៅក្នុងកាពះហ្នឹងនៅក្នុងពោះហ្នឹងឲ្យឆ្អែតឲ្យគ្រប់ព្រោះអញ្ចឹងករណាដែលពុកម្ដាយផ្ដល់ឲ្យកូនពេលខ្លះក៏វាអាស្រ័យទៅនឹងដែរមានកត្តាច្រើនព្រោះវាកត្តាច្រើនបើពុកម្ដាយធនធានសម្បូរបែបអត់អីទេប៉ុន្តែបើគ្រួសាររៀងខ្សត់មិនសម្បូរព្រហ្មវិហារធម៌ហ្នឹងក៏មិនអាចអនុវត្តបានដែរព្រោះអញ្ចឹងសេចក្តីការយកចិត្តទុកដាក់ចំពោះកូនទាក់ទងនឹងការចិញ្ចឹមការមើលថែទាំគ្រប់សពបែបយ៉ាងហ្នឹងអាហ្នឹងវាមានចំណុចច្រើនប៉ុន្តែមកចង់និយាយរឿងធម៌ថាដើម្បីឲ្យកូននឹងមានសេចក្តីសុខភាពកក់ក្ដៅទៅមានមេត្តាករុណាព្រោះគឺផ្ដល់នូវសេចក្តីស្រឡាញ់និងការយកចិត្តទុកដាក់ទី3មុទិតាព្រោះគឺផ្ដល់នៅភាពរីករាយចំពោះកូនអាត្មាសូមមិននិយាយចំពោះអាដាមលោកជំទាវលោកស្រីដែលមានធនធានច្រើននិងមានឱកាសច្រើនពេលវេលាច្រើនជាមួយកូននោះទេអាត្មាសូមលើកឡើងតាក់ទងទៅនឹងអាណាព្យាបាលក៏ដូចជាពុកម្ដាយដែលមិនសម្បូរធនធានមុទិតាគឺផ្ដល់នូវសេចក្តីរីករាយជាមួយកូននឹងតិចណាស់មកលើកឡើងខាងដើមអញ្ចឹងគឺអ្នកខ្លះភ្ញាក់តាំងពីម៉ោង4ភ្លឺម៉ោង5 6 7ល្ងាចបានមកដល់ផ្ទះដើម្បីអីគឺដើម្បីបំពេញសេដ្ឋកិច្ចនៅក្នុងគ្រួសារអញ្ចឹងភាពទំនាក់ទំនងដល់នៅមុទិតាគឺភាពរីករាយជាមួយកូននឹងតិចណាស់ហេតុអ្វីតិចដូចលើកឡើងខាងដើមអញ្ចឹងគឺបញ្ហាសេដ្ឋកិច្ចបញ្ហាជីវភាពគឺជារឿងចាំបាច់ប៉ុន្តែបើសិនជាយើងរវល់ក្នុងកិច្ចការងារទាំងអស់នោះសូម្បីតែយើងមានធនធានសម្បូរច្រើនក៏ពិតមែនប៉ុន្តែមានឱកាសរីករាយជាមួយកូននឹងច្រើនជាងអ្នកដែលមានជីវភាពទៀតព្រោះលើតួយ៉ាងនិយាយដោយស្មោះត្រង់អាត្មាភាពក៏ជាក្មេងមួយរូបដែលភាពខ្វះភាពកក់ក្ដៅដែរព្រោះភិកច្រើនព្រោះដូចយើងសង្កេតមើលបច្ចុប្បន្នទាំងក្មេងនៅចិត្តវត្តជុំវិញវត្តតែមកចំណុចមកមិននិយាយទូទៅទេប៉ុណ្ណាដោយសារមកអត់បានស្រាវជ្រាវឲ្យជាក់ស្ដែងទេមកចង់និយាយតែចំណុចនៅជុំវិញយើងហៅថាចំណុចជើងវត្តអញ្ចឹងគឺភាគច្រើនក្មេងខ្វះភាពកក់ក្ដៅពីឪពុកម្ដាយខ្វះមុទិតាដល់ភាពរីករាយជាមួយឪពុកម្ដាយគឺតិចហើយអញ្ចឹងអាត្មាចង់ប្រៀបធៀបថា
កាលណាបើពុកម្ដាយមានមុទិតាការផ្ដល់ភាពរីករាយជាមួយកូននឹងបានច្រើនហើយប្រៀបធៀបទៅនឹងកុមារដែលមិនសូវបានទទួលនៅភាពកក់ក្ដៅឬក៏ភាពស្និទ្ធស្នាលជាមួយកូនហ្នឹងគឺខុសគ្នាក្មេងពីរហ្នឹងខុសគ្នាបងក្មេងដែលមិនសូវបានទទួលភាពរីករាយពីពុកម្ដាយអារម្មណ៍ខ្លាចគេអត់សូវហ៊ានលេងជាមួយគេបងទោះបីជាមិត្តភក្តិក៏ដោយប៉ុន្តែយើងនិយាយសាមញ្ញថាដូចចូលទៅដូចចាញ់ស្រាបទេដោយសារអីវាអត់ទទួលបានភាពកក់ក្ដៅពីឪពុកម្ដាយអត់មានទម្លាប់ទំនាក់ទំនងល្អបងប៉ុន្តែបើក្មេងដែលទទួលបានការទំនាក់ទំនងការយកចិត្តទុកដាក់ដោយពេលបច្ចុប្បន្នភាគច្រើនពេលមុនចូលគេងចូលសម្រាប់អីក៏មានការអានសភៅរឿងនិទាននិយាយលេងនិយាយនោះលេងហ្គេមលបងប្រាជ្ញាអីហោហាអញ្ចឹងគឺធ្វើឲ្យកូននឹងមានស្មារតីរឹងមាំហ៊ានតមាត់ហ៊ានឆ្លងឆ្លើយមួយពុកម្ដាយអញ្ចឹងជាមួយមិត្តភ័ក្តិអត់បញ្ហាអីទេបងអត់បញ្ហាអញ្ចឹងខុសគ្នាស្មារតីសតិស្មារតីកុមារដែរពីរនឹងខុសគ្នាបងនឹងមកសង្កេតមើលដោយផ្ទាល់បងណាពួករាល់ថ្ងៃក្មេងៗទៅរៀននៅវត្តហ្នឹងមកចេះសង្កេតមើលហើយចិត្តទៅនឹងគ្រូសាអីហោហាហ្នឹងគឺបែបហ្នឹងបងប៉ុន្តែករណីពិសេសមួយក្មេងខ្លះវាមានសែនមួយខ្លាំងបកែខាងនឹងទំនាក់ទំនងល្អប៉ុន្តែទោះយ៉ាងណាចំណុចទី3ហ្នឹងគឺមុទិតាសូមឲ្យឪពុកម្ដាយគ្រប់រូបទាំងអស់ទោះបីរវល់ពីព្រឹកដល់ល្ងាចប៉ុន្តែយើងមានឱកាសពេលយប់យើងអាចនិយាយលេងជជែកលេងឬក៏អានរឿងនិទានអីហោហាជាមួយកូនហ្នឹងដើម្បីដល់នៅព្រហ្មវិហារធម៌ហ្នឹងបងទី4ឧបេក្ខាព្រះពុទ្ធអង្គលោកបានពន្យល់ថាមេត្តាបិតាគ្រប់រូបទាំងអស់មានឧបេក្ខាហ្នឹងគឺកុំឲ្យមានលំអៀងស្រឡាញ់កូនស្រីជាងមិនសូវពេញចិត្តកូនប្រុសស្រឡាញ់កូនប្រុសជាងមិនសូវពេញចិត្តកូនស្រីកូននេះឆ្លាតជាងកូនបងឆ្លាតជាងកូនប្អូនមិនសូវឆ្លាតអញ្ចឹងស្រឡាញ់អាឆ្លាតជាងហើយអាមិនសូវឆ្លាតនឹងមិនស្រឡាញ់អត់ទេអត់មកចង់បើកបួងកញ្ចប់បញ្ជាក់ថាកាលណាបើមេត្តាបិតាគ្រប់រូបទាំងអស់ស្រឡាញ់លំអៀងក្មេងកូនរបស់យើងនឹងចំណាំវាមិនបង្ហាញទេប៉ុន្តែក្នុងចិត្តចំណាំថាម៉ាក់ស្រឡាញ់ប្អូនច្រើនជាងប៉ាស្រឡាញ់បងច្រើនជាងក្នុងខួរក្បាលក្នុងសតិក្នុងអារម្មណ៍នឹងចងចាំរហូតបងចងចាំរហូតវាធ្វើឲ្យយូរទៅវាធ្វើឲ្យកូននឹងសតិធ្លាក់ចុះអន់ចិត្តហេតុអីម៉ាក់ហេតុអីម៉ែហេតុអីប៉ាហេតុអីឪពុកស្រឡាញ់អាពៅនោះច្រើនជាងអញហេតុអីប៉ាម៉ាក់ស្រឡាញ់អាបងនោះច្រើនជាងអញក្មេងចាប់ផ្ដើមគិតមកពីអញមិនសូវឆ្លាតមកពីអញចេះចុះល្ងងអីមួយចឹងណាក្មេងវាចេះតែគិតហើយអារម្មណ៍នៃភាពស្និទ្ធស្នាលរវាងពុកម្ដាយហ្នឹងគឺអត់មានទេគ្នាខ្លាចព្រោះអញ្ចឹងបិទបួងកញ្ចក់មកវិញមកចង់បដោតថាសេចក្តីស្រឡាញ់របស់ឪពុកម្ដាយទោះបីកូនមួយណាមានប្រាជ្ញាស្មារតីឬក៏ការគិតលះយឺតរៀនបកកែមិនបកកែក្តីសូមឲ្យឪពុកម្ដាយគ្រប់រូបទាំងអស់កុំបង្អាប់កុំបង្អាប់កូនហើយមួយទៀតសូមផ្ដាំផ្ញើថាកុំឲ្យប្រៀបធៀបកូនរបស់យើងទៅជាមួយកូនអ្នកដទៃបងកុំឲ្យសោះបងកាលណាបើប្រៀបធៀបទឹកចិត្តរបស់កុមារនឹងបាក់នឹងស្រុតបងចាញ់ច្រាបយូរទៅឡើងហ៊ានប្រកួតប៉ុណ្ណាពីព្រោះឪពុកម្ដាយដាក់បន្ទុកឲ្យហ្នឹងកូនដែលហ៊ានបំផុតគឺឪពុកម្ដាយហ៊ានតំណាក់តំណងស្និទ្ធស្នាលជាងគេគឺឪពុកម្ដាយហ្នឹងកាលណាបើឪពុកម្ដាយដាក់បន្ទុកថាអើយឯងអន់ជាងកូនតែមួយកូនគេអ្នកចិត្តខាងគេរៀនបកកែគេរៀនឆ្លាតចេះមួយចុះពីរយើងធ្វើហ្នឹងក្នុងគោលបំណងចង់ឲ្យកូននឹងប្រឹងប៉ុន្តែវាផ្ទុយទៅវិញកូនហ្នឹងវាអត់គិតថាវាដឹងបំណងរបស់យើងជាឪពុកម្ដាយអត់ដឹងទេវាគ្រាន់តែដឹងមួយយ៉ាងថា
អាណាព្យាបាលឬក៏ម៉ែឪគាត់ហ្នឹងកំពុងតែបន្ទោសបង្អាប់ហើយលើកអ្នកដទៃដែលមិនមែនជាកូនគាត់ខឹងអញគាត់ស្អប់អញគាត់មិនពេញចិត្តអញអីជាដែរ ណា ព្រោះអញ្ចឹងបើមេត្តាបិតាមានព្រហ្មវិហារធម៌មានមេត្តាករុណាមុទិតានិងឧបេក្ខា4នេះនោះកូននិងគ្រួសារទាំងមូលគឺមានភាពកក់ក្ដៅនិងទទួលបាននូវសេចក្តីសុខនឹងគឺសុខហើយ 100% ព្រោះឲ្យតែមានព្រហ្មវិហារធម៌ប៉ុន្តែទុយមកវិញបើមេត្តាបិតាខ្វះឬក៏មិនបានផ្ដល់ឲ្យមិនគាត់មិនចង់ទេមកចង់លើកឡើងថាមិនមេត្តាបិតាគ្រប់រូបមិនចង់ឲ្យព្រហ្មវិហារធម៌នឹងមានដល់កូនមិនមែនទេប៉ុន្តែពេលខ្លះវាខ្វះខាតព្រោះដូចបានលើកឡើងខាងដើមអញ្ចឹងវាខ្វះខាតអញ្ចឹងព្រហ្មវិហារធម៌នឹងវាអាចបាន2បាន3ខ្វះ1ឬក៏អីចឹងទៅវាមិនបានគ្រប់ប៉ុន្តែចង់លើកឡើងមួយទៀតនឹងផ្ដាំផ្ញើដល់មេត្តាបិតាគ្រប់រូបទាំងអស់បើធ្វើយ៉ាងណានឹងគិតគូរឲ្យបានវែងឆ្ងាយទាក់ទងទៅនឹងអនាគតរបស់កុមារសូមឲ្យឪពុកម្ដាយគ្រប់រូបទាំងអស់ស៊ូលំបាកត្រឹមខ្លួនយើងនឹងបានហើយត្រូវតឹងតស៊ូយ៉ាងណាឲ្យកូននឹងរៀនឲ្យបានចប់ចុងចប់ដែរដើម្បីកុំឲ្យកូននឹងលំបាកដូចយើងបើកុំឲ្យកូននឹងលំបាកដូចយើងកាលណាបើកូនរៀនអត់ទាន់ចប់អត់ទាន់មានចំណេញវិជ្ជាគ្រប់គ្រាន់ដែលអាចថាជួយខ្លួនឯងបានហើយយើងយកមកជួយបំពេញសេដ្ឋកិច្ចក្នុងគ្រួសារអាហ្នឹងយើងកុំទៅបន្ទោសកូនប៉ុណ្ណាពួកយើងជាអ្នកកំណត់អនាគតកូនដូចជាស្រេចទៅហើយប៉ុន្តែបើយើងមេត្តាបិតាគ្រប់រូបទាំងអស់ដាក់កំហិតខ្លួនឯងថាសុខចិត្តលំបាកត្រឹមយើងបានណាប្រឹងយ៉ាងណារុញកូនរៀនឲ្យបានចប់បាក់ឌុបឬក៏មហាវិទ្យាល័យអីឬក៏ជំនាញណាមួយកុំឲ្យកូននឹងពិបាកដោយសារយើងបញ្ចប់ភាពលំបាកបញ្ចប់ហិង្សាបញ្ចប់ភាពដែលរកម្មរកុសគ្រួសារយើងចាប់ពីត្រឹមយើងទៅហ្នឹងតទៅយើងតាំងចិត្តណាបើយើងមិនតាំងចិត្តទេដំណហិង្សាដំណនៃសុខភាពផ្លូវចិត្តហ្នឹងនឹងតទៅកូនតទៅចៅរបស់យើងទៀតអត់ចប់ទេអញ្ចឹងហើយអាត្មាភាពតាមផ្ញើមួយទៀតសូមឲ្យឪពុកម្ដាយគ្រប់រូបទាំងអស់ដែលមានកូនហើយសូមគុំគ្រាន់តែបង្កើតគ្នាមកហើយទុកគ្នាចោលពួកយើងឃើញព័ត៌មានច្រើនណាស់អនុធម៌យើងមិនដឹងថានិយាយយ៉ាងម៉េចទេប៉ុន្តែគ្រាន់តែថាសូមលើកទឹកចិត្តឲ្យឪពុកម្ដាយដែលជួបបញ្ហាហ្នឹងធ្វើយ៉ាងណាកុំឲ្យកើតអញ្ចឹងប៉ុន្តែតិចទេប៉ុណ្ណាតិចទេមិនច្រើនទេយើងឃើញព័ត៌មានហើយឬក៏ពេលដែលយើងបង្កើតគ្នាហើយក៏យើងត្រូវតែឲ្យគ្នាបានសិក្សារៀនសូត្រទទួលនៅចំណេះដឹងទទួលនៅសេចក្តីសុខផ្លូវកាយផ្លូវចិត្តហ្នឹងឲ្យបានច្រើនឲ្យបានពេញលេញហើយឲ្យអាណាព្យាបាលមេត្តាបិតាហ្នឹងមានព្រហ្មវិហារធម៌ដល់កូនគ្រប់រូបទាំងអស់ហើយយើងនឹងទទួលបាននៅលទ្ធផលជាទីគាប់ចិត្តដែលជាបំណងប្រាថ្នាចង់ឲ្យកូនរបស់យើងហ្នឹងមានសេចក្តីសុខនិងរីកចម្រើនគឺចាប់ផ្ដើមពីខ្លួនយើងពីពេលនេះតទៅអរគុណមែនទែនប្រតិគុណតេតូជាមួយនឹងសន្និកាដ៏ល្អភាសាមួយនេះអរគុណមែនទែនតេតូជាមួយនឹងការចែករំលែកនៅចំណេះដឹងតេតូជាមួយនឹងបទពិសោធន៍ល្អៗនៅក្នុងការដែលធ្វើឲ្យគ្រួសារមួយពោពេញទៅដោយសេចក្តីកក់ក្ដៅវិធីសាស្ត្រមួយចំនួននៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនបើសិនជាការប្រៀបធៀបរវាងការចិញ្ចឹមកូនតាមបែបហិង្សានិងការចិញ្ចឹមបណ្ដុះបណ្ដាលកូនតាមបែបវិជ្ជមានហើយបទពិសោធន៍ទាំងអស់នេះខ្ញុំគិតថាវានឹងជាកតិបណ្ឌិតមួយនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋរបស់យើងទូទាំងប្រទេសកម្ពុជាហើយសង្ឃឹមថាតាមរយៈការសន្ទនាមួយនេះវានឹងជួយកាត់បន្ថយនៅវប្បធម៌នៅក្នុងការប្រើហិង្សានៅក្នុងគ្រួសារតែផ្ដល់មកវិញនៅវប្បធម៌នៅក្នុងការស្រឡាញ់យកចិត្តទុកដាក់និងថែរក្សាក៏ដូចជាការព្រៀនប្រដៅប្រកបដោយភាពវិជ្ជមានផងដែរអរគុណទៅដល់ប្រជាជនក៏ដូចជាអរគុណទៅដល់គឺនៅក្នុងការចូលកម្មវិធីរបស់យើង